រឿងព្រះភិក្ខុបនេជរភិក្ខុទី4និពន្ធជាសិភើប្រឡំលោកដោយសាស្ត្រាចារ្យភាសាខ្មែរអោមណាគ្រីសំរួលដឹកនាំសម្ដែងជាល្ខោនសម្ដែងវិភាគបរិយាកាសដោយឧបាសកអ៊ុនវុត្រារៀបចំបច្ចេកទេសផលិតដោយឧបាសកសេងប៉ឆាយគ្រប់គ្រងការផលិតដោយព្រះភិក្ខុឋានាវុទ្ធោខណ្ឌខណ្ឌធ្វើសង្ឃមាទៀតសមាសភាពតួសម្ដែងនៅក្នុងវគ្គនេះមានភិក្ខុសុជីវសម្ដែងដោយឧបាសកសេងប៉ឆាយមេស្រុកសម្ដែងដោយលោកទេសារយៈវងសូមអញ្ជើញអស់លោកអ្នកស្ដាប់ត្រង់ត្រាប់សម្រងយកប្រយោជន៍អំពីរឿងព្រះភិក្ខុបនេជរដោយមិត្តរីអគិភ័យលោកអ្នកស្ដាប់ទាំងឡាយគ្រាមួយខ្ញុំទៅនៅចាំវស្សានៅស្រុកកៅកិឡាគ្រាមតំបន់មួយនៃក្រុងរាជគ្រឹះអ្នកស្រុកបានអើពើជួយធ្វើកត់ទូចមួយខ្នងឲ្យខ្ញុំនៅជើងភ្នំចិត្តធាទឹកខាងក្រោយកត់ជាកំពូលភ្នំខ្ពស់ឡើងទៅខាងមុខកត់មានលានថ្មធំទូលាយរៀបស្មើល្អបរិវេណជុំវិញមានដើមឈើផ្សេងផ្សេងធំធំលៀតម៉ែតបែកសណ្ដឹងក្របបាំងពីលើធ្វើឲ្យផែនថ្មមានម្លប់ត្រជាក់គួរអង្គុយសម្រាប់ពុនពេកណាស់រំលងផែនថ្មនេះចុះទៅជាលៀនដីទូលាយល្មមប្រមាណទីលៀនដីនេះមានកត់តូចមួយខ្នងសម្រាប់ជាទីនៅរបស់ឧបាសកម្នាក់ដែលអ្នកស្រុកចាត់គាត់ឲ្យមកនៅចាំបម្រើខ្ញុំតអំពីនោះទៅជាដុំថ្មខ្ពស់ខ្លះទាបខ្លះរៀងរាយតគ្នាចុះទៅដូចជាចន្លើធម្មជាតិរហូតដល់ផ្លូវទឹកដែលផ្លូវទឹកនេះមានដើមឈើខ្នាតធំមួយដើមដួលរលំដោយកម្លាំងខ្យល់បក់កាលយូរមកហើយទៅកងនឹងត្រូវមកខាងផ្លូវទឹកคล้ายជាស្ពានធម្មជាតិសម្រាប់ឆ្លងទៅបឹងបាតក្នុងភូមិស្រុកដែលនៅឆ្ងាយប្រមាណ500ជួរធ្នូបរិវេណនោះឧត្តមសម្បូរទៅដោយសត្វព្រៃប្រភេទនានាតាំងពីសត្វតូចតូចដែលយំសម្លេងមុតយាមរាត្រីរហូតដល់មាន់ព្រៃនិងតទាដែលតែដើររកចំណីស៊ីចិត្តចិត្តគាត់ខ្ញុំដោយមិនបានសម្ដែងសេចក្តីតក់ស្លុតឬធុតខ្លាចអ្វីឡើយវាប្រហែលដឹងថាខ្ញុំជាសាមណៈអ្នកវាដាច់ខាតហើយនៃការបៀតបៀនសត្វដទៃអ្នកមានពេញចិត្តប្រៀបដោយមេត្តាធម៌ខ្ញុំបាច់បាយដែលនៅសល់ពីឆានទៅខាងខាងបណ្ដោយឲ្យសត្វទាំងនោះមកចាក់ស៊ីតាមសបាយក្នុងវេលាថ្ងៃទីនៅរបស់ខ្ញុំពេញដោយជីវិតជីវ៉ា
តែក្នុងវេលារាត្រីក៏ស្ងប់ស្ងាត់ដូចព្រៃខ្មោចទោះដូច្នោះក៏មិនធ្វើឲ្យខ្ញុំហួតហែងចំបែងចិត្តគិតខ្លាចអ្វីទេអូបាសម្នាក់មន់ព្រៃក៏ទៀរៃនៅប្រកសជាតិដល់មានមលុបត្រជាក់គ្រប់គ្រាន់ហើយសម្រាប់ឲ្យសេចក្តីកក់ក្តៅដល់ចិត្តខ្ញុំក្នុងវេលានោះលោកសមណៈទីនេះស្ងប់សប្បាយគួរនៅណាស់មែនហើយញោមរូងភ្នំដំណើរព្រៃគឺជាស្រុកដើមរបស់មនុស្សកាលមនុស្សបានត្រឡប់មកឃើញស្រុកដើមម្ដងទៀតទើបដឹងថាគួរនៅក្នុងរវាងកណ្ដាលវស្សានោះឯងហេតុការដ៏គួរឲ្យសោកសៅមួយបានកើតឡើងយកជ្រៅនៃរាត្រីមួយខណៈដែលខ្ញុំកំពុងពិចារណាធម៌នៅលើផែនថ្មមុខគាត់ខ្ញុំខ្ញុំបានសង្កេតឃើញអណ្ដាតភ្លើងឆេះសន្ធោសន្ធៅក្រហមឆ្អៅឡើងត្រង់ភូមិស្រុកកៅកាឡាក្រៀមព្រមដោយសម្លេងស្រែកវោវាស់របស់អ្នកស្រុកលឺឡើងខ្ញុំគិតក្នុងចិត្តថាទិដ្ឋភាពបែបនេះមុខជាការរកគេភ័យឡើងនៅផ្ទះនរណាម្នាក់ពិតប្រកបហើយភ្លើងឆេះសន្ធោសន្ធៅអស់រយៈពេលជាយូរទើបស្ងាត់បាត់អណ្ដាតថ្ងៃព្រឹកឡើងមេស្រុកបានមករកខ្ញុំប្រងនៅទឹកណែនហើយរាយការណ៍ថាលោកវិជ្ជាដល់ចម្រើនសូមលោកវិជ្ជាជួយខ្ញុំបងសម្រួលអារម្មណ៍សិនទៅញោមមេស្រុកតើមានរឿងអ្វីកើតឡើងទៅយុគមិនបានកើតឡើងឆេះផ្ទះរបស់ខ្ញុំទាំងនឹងប្រកសម្បត្តិត្រូវភ្លើងឆេះបំផ្លាញអស់រលីងហើយខ្ញុំក្លាយជាជនទុរគតសត្វក្រហើយព្រះគុណម្ចាស់មេត្តាជួយខ្ញុំបងកុំព្រួយបារម្ភអ្វីអាត្មានឹងជួយយ៉ាងពេញសមត្ថភាពសុំទីមេត្តាជួយឲ្យបានចាប់ផងបើមិនដូច្នោះទេខ្ញុំនឹងប្រព័ន្ធកូនមុខជាអត់ស្លាប់មិនខានអាត្មានឹងផ្ដើមជួយឥឡូវនេះឯងតែសូមឲ្យអាបាសត់ស្ងប់រងប់ចិត្តបំភ្លេចរឿងឆាប់ផ្ទះទុកមួយគ្រាសិនមនីលោកបាសត់សូមតាំងចិត្តឲ្យស្ងប់រងប់ហើយប្រងស្ដាប់រឿងអាត្មានឹងនិទានឲ្យស្ដាប់ក្នុងរវាងដែលអាត្មាធ្វើដំណើរមកដោយលំដាប់នោះថ្ងៃមួយបានទៅស្នាក់នៅក្នុងភូមិមួយព្រឹកឡើងក៏ចូលទៅបិណ្ឌបាតនៅក្នុងស្រុកតាមវិស័យសាមណៈខណៈដែលកំពុងដើរទៅតាមផ្លូវបានសង្កេតឃើញហ្វូងមនុស្សកំពុងចោមរោមមើលអ្វីជាហ្វូងធំទើបដើរឈៀងចូលទៅចិត្តចិត្តដើម្បីនឹងមើលថាតើមានរឿងអ្វីកើតឡើងអាត្មាបានឃើញមនុស្ស2-3នាក់កំពុងចាប់មនុស្សប្រុសម្នាក់ទាញចេញមកពីកុម្ពការដ្ឋានរបស់កុម្ពការីម្នាក់បុរសដែលត្រូវគេទាញអូសមកក៏ខំរើបំរះ
តស៊ូត្រឡប់ចូលទៅក្នុងរោងធ្វើឆ្នាំងនោះវិញព្រមទាំងស្រែកថាខ្ញុំមិនទៅខ្ញុំមិនទៅនេះគំបកាលឋានរបស់ខ្ញុំទ្រព្យសម្បត្តិគ្រប់យ៉ាងជារបស់ខ្ញុំខ្ញុំនឹងទៅធ្វើម៉េចចំណែកមនុស្សទាំងឡាយមិនស្ដាប់គាត់នោះខំប្រទីនបទូងគេចេញទៅព្រមទាំងស្រែកថាឯងជាមនុស្សឈួតឯងជាមនុស្សឈួតបានឃើញហេតុការដល់ចំណែកនោះហើយអាត្មាទើបសួរបរោះម្នាក់ថាកើតរឿងរ៉ាវអ្វីគេនិយាយឲ្យស្ដាប់ថាបរោះម្នាក់ដែលត្រូវគេអូទាញចេញមកនោះជាមនុស្សផ្លែកមុខមកពីណាមិនដឹងកាលពីយប់មិញបានទៅសូមសំណាក់នៅក្នុងផ្ទះនាយស្មូនឆ្នាំប្រាប់ថាព្រឹកឡើងក៏នឹងសូមលាធ្វើដំណើរតទៅសូមអាស្រ័យនៅតែមួយយប់ប៉ុណ្ណោះនាយស្មូនឆ្នាំក៏ពេញចិត្តចាត់ទីស្នាក់ឲ្យដោយអធិស្ឋានមេត្រីរករបស់ប្រើប្រាស់ផ្សេងផ្សេងមកឲ្យលុះព្រឹកឡើងបរោះផ្លែកមុខនោះបែរជាកិច្ចក្រាញថាគំបកាលឋាននិងអ្វីៗគ្រប់យ៉ាងខាងក្នុងនោះជាទ្រព្យសម្បត្តិរបស់ខ្លួនមិនព្រមចេញពីគំបកាលឋានរបស់នាយស្មូនឆ្នាំអ្នកស្រុកគិតថាគាត់នោះឈួតហើយទើបនាំគ្នាចាប់អូសទាញចេញមកដូចតែបានឃើញនេះមនីលឧបាសកបើលោកទៅជួបហេតុការណ៍ដូច្នោះលោកនឹងគិតយ៉ាងណាលោកគិតថាបរោះនោះជាមនុស្សឈួតឬមនុស្សជាបរោះនោះប្រកបជាមនុស្សឈួតព្រោះទៅមកយករបស់គេថាជារបស់ខ្លួនទាំងដែលខ្លួនមិនមានសិទ្ធិអ្វីឡើយមនុស្សទូទៅក៏ឈួតដែរអាត្មានឹងបញ្ជាក់ហេតុផលឲ្យស្ដាប់លោកនេះគឺកំបការដ្ឋានរបស់នាយស្មូនឆ្នាំមនុស្សគ្រប់គ្នាជាអ្នកមកសូមអាស្រ័យនៅក្នុងមួយដងមួយគ្រាក្នុងមិនយូរក៏ត្រូវបែកឃ្លាតទៅយើងមកកាន់លោកនេះដល់ខ្លួនទៅទេសម្បត្តិមួយចំណិតតូចក៏គ្មានតាមជាប់ខ្លួនមកទ្រព្យសម្បត្តិផ្សេងផ្សេងដូចផ្ទះសម្បែងស្រែចម្ការច្បារដំណាំប្រាក់កាសយើងទើបនឹងរកពេលក្រោយកាលដល់គ្រាយើងនឹងចិញ្ចាចលោកនេះទៅយើងត្រូវចោលទ្រព្យសម្បត្តិទាំងនោះទុកខាងក្រោយទោះមានច្រើនមានតិចត្រឹមណាក៏យកទៅជាមួយផងមិនបានបើសន្មតថាគ្រប់មនុស្សស្លាប់អស់ទ្រព្យសម្បត្តិនឹងនៅក្នុងលោកនេះឯងវាក៏ត្រឡប់ទៅរកលោកដែលជាម្ចាស់ដើមរបស់វាមនុស្សយើងគ្រប់គ្នាមិនមែនជាម្ចាស់របស់វាយើងជាអ្នកមកសូមអាស្រ័យនៅមួយដងមួយគ្រាក្នុងមិនយូរត្រូវបែកធ្លាយទៅចោលរបស់ផ្សេងផ្សេងឲ្យអ្នកមកអាស្រ័យក្រោយប្រើប្រាស់តទៅការសក្តីពិតមានដូច្នោះទ្រព្យរបស់យើងនៅទីណារបស់យើងមិនមានតែមនុស្សភាគច្រើនក៏និយមយ៉ាងស្វិតស្វាញថាផ្ទះរបស់យើងប្រាក់មាសរបស់យើងសម្លៀកបំពាក់របស់យើងស្រែចម្ការរបស់យើងជាប់នៅនឹងវត្តទាំងនេះមិនចង់ឲ្យខ្លួនប្រត់ចាករបស់ទាំងនោះមិនចង់ឲ្យរបស់ទាំងនោះប្រត់ចាកពីខ្លួនការកើតការប្រត់ប្រាស់នារីហើយក៏កើតសក្តីសោកសៅខូចចិត្តក្រៀមក្រំរៀបរាប់រ៉ាំរ៉ៃដូចគ្នានឹងបរោះផ្លែកមុខដែលចូលទៅសុំឆ្នាក់ក្នុងគំបការឋានរបស់គំបការីហើយគេក្រាញ់ថាជារបស់ខ្លួនត្រូវគេអូសទាញចេញក៏មិនប្រកចេញដូច្នោះអាត្មាទើបពោលថា
មនុស្សចំណាយច្រើនក៏ឈួតដូចមនុស្សផ្លែកមុខនោះដែរមនាលឧបាសកកុំខូចចិត្តឡើយដែលលោកត្រូវសូនបងនៅផ្ទះសំបាននិងទ្រព្យសម្បត្តិព្រោះហេតុត្រូវភ្លើងឆេះព្រោះរបស់ទាំងនោះមិនមែនជារបស់យើងយើងខ្ចីគេមកប្រើមួយរយៈកាលប៉ុណ្ណោះឥឡូវនេះដល់វេលាដែលគេនឹងត្រូវហៅរករបស់គេវិញយើងក៏គួរប្រគល់ឲ្យគេដោយសេចក្តីត្រេកអរក្នុងការជីវិតរាងកាយរបស់យើងនៅមានយើងក៏រកជាថ្មីដូច្នេះកុំសោកសៅខូចចិត្តអីធ្វើចិត្តឲ្យរឹងពឹងក្នុងមិនយូរលោកក៏អាចសាងឋានៈរបស់លោកឲ្យស្រុកស្ដំបានដូចមុនដែរលោកម្ចាស់ដ៏ចម្រើនខ្ញុំសូមក្រាបសំពះអរគុណដល់មេត្តាចិត្តរបស់លោកលោកម្ចាស់ដ៏ចម្រើនធម្មទេសនារបស់លោកឲ្យពន្លឺភ្លឺស្វាងច្បាស់លាស់ដល់ចិត្តខ្ញុំច្រើនខ្ញុំមិនធ្លាប់បានស្ដាប់ហេតុផលដូច្នេះមកពីមុនឡើយទើបសម្គាល់ដាច់ខាតថាទ្រព្យទាំងឡាយជារបស់ខ្លួនពិតពិតតែដែលពិតវាគ្រាន់តែជាវត្ថុធាតុដែលយើងសូមខ្ចីប្រើមួយដងមួយគ្រីក្នុងរវាងដែលមកអាស្រ័យនៅក្នុងលោកនេះប៉ុណ្ណោះឯងកាន់ចូលចិត្តយល់ហេតុផលនេះហើយធ្វើឲ្យខ្ញុំស្រាស្រាក់ស្រានចាក់ទុកបានសុខសប្បាយចិត្តច្រើនឡើងមនីលោបាសកមនុស្សសាមញ្ញគ្រប់គ្នារមែងធ្លាក់នៅក្រោមអំណាចនៃមោហៈគឺសេចក្តីវង្វេងសេចក្តីភ័ន្តច្រឡំឬសេចក្តីចូលចិត្តខុសឃ្លាតចាកសេចក្តីពិតសេចក្តីពិតនោះមួយយ៉ាងគេយល់ឃើញមួយយ៉ាងផ្សេងទៅវិញហើយក៏ប្រកាន់មមថាជារបស់ពិតតាមសេចក្តីយល់សម្គាល់ខុសរបស់ខ្លួននោះគេសម្គាល់ខុសក្នុងរឿងអ្វីខ្លះគេសម្គាល់ខុសក្នុងរឿងទ្រព្យថាទ្រព្យជារបស់ខ្លួនពិតពិតទាំងដែលទ្រព្យត្រឹមតែជាវត្ថុធាតុមាននៅក្នុងលោកប៉ុណ្ណោះការគិតថាទ្រព្យជារបស់ខ្លួនក៏ជាប់នៅក្នុងទ្រព្យប្រវល់ក្រវាយនៅនឹងទ្រព្យធ្វើអាក្រក់ព្រោះទ្រព្យហើយក៏កើតទុក្ខព្រោះទ្រព្យមនុស្សខ្លះបានយោហើយក៏វង្វេងនឹងយោគិតថាយោជារបស់គង់វងពិតប្រាកដជាប់ស្អិតនៅក្នុងយោក្រវល់ក្រវាយព្រោះយោធ្វើអាក្រក់ព្រោះយោហើយក៏បានទុក្ខព្រោះយោនោះតាមសេចក្តីពិតយោបណ្ដាស័កគ្រាន់តែជារបស់ដែលសន្មតគ្នាឡើងមិនមែនកើតឡើងដោយខ្លួនឯងស្មូនឆ្នាំងអាចយកដីទៅស្មូនជាឆ្នាំងចានចង្ក្រានពែងប៉ាន់ជារូបសត្វផ្សេងផ្សេងទៀតតែក្នុងទីបំផុតវាក៏នៅតែជាដីតាមដើមនោះឯងមនុស្សយើងគេសន្មតថាជាព្រាហ្មណ៍ជាវេជ្ជៈសូត្រជាចន្ទៀលជាមេស្រុកជាទាហានជាសេនាបតីជាព្រះរាជានិងជាអ្វីៗទៀតតែក្នុងទីបំផុតគេជាមនុស្សម្នាក់ដូចមនុស្សទាំងឡាយក្នុងលោកដែលត្រូវកើតចាស់ឈឺស្លាប់ផងគ្នាយុះទាំងឡាយត្រឹមតែជាការសន្មតយុះដែលពិតរបស់មនុស្សគ្រប់គ្នាក៏គឺសត្វលោកដែលស្រឡាញ់ជីវិតមិនគិតចង់ស្លាប់ប្រាថ្នាសេចក្តីសុខសប្បាយស្អប់ចិនណាយសេចក្តីទុក្ខបើមនុស្សយើងគិតចិនិតថាខ្លួនត្រឹមតែជាសត្វលោកមួយ
គេនឹងមិនវង្វេងនឹងយោសាខាងក្រៅដែលមនុស្សសន្មតឲ្យគេនឹងមិនក្រអឺតឡើងក្រអោងប៉ោងចិត្តគេនឹងឃើញចិត្តឃើញឆ្លើមមិត្តមនុស្សជាតិហើយក៏ធ្វើតែសេចក្តីល្អផលគឺសេចក្តីសុខស្ងប់ក៏កើតមានឡើងក្នុងសង្គមមនុស្សមរិយលោបាសកក្រៅពីទ្រព្យសម្បត្តិនឹងយោដែលពលហើយមនុស្សយើងនៅវង្វេងច្រឡំចូលចិត្តខុសក្នុងរបបដីទៀតច្រើនណាស់តែល្មមនឹងសរុបបានថាអ្នកណាមានរបស់អ្វីក៏ច្រើនតែវង្វេងច្រឡំក្នុងរបស់នោះមួម៉ៅក្តៅក្រហាយនឹងរបស់នោះលោកម្ចាស់ដ៏ចម្រើនហេតុផលរបស់ព្រះគុណម្ចាស់ឲ្យសេចក្តីភ្លឺស្វាងដល់ខ្ញុំច្រើនណាស់ខ្ញុំនៅវង្វេងច្រឡំអ្វីច្រើនទៀតសូមមេត្តាសម្ដែងមេត្តាពីវិធីកែសេចក្តីវង្វេងដល់ខ្ញុំព្រះអង្គមនីលោបាសកវិធីកែសេចក្តីវង្វេងច្រឡំអាចធ្វើបានមិនជាពិបាកណាស់ណាទេការលោកដឹងខ្លួនថាជាអ្នកវង្វេងហើយដូច្នេះក៏កាន់តែងាយនឹងកែដូចបរិះដែរវង្វេងផ្លូវបើដឹងថាខ្លួនវង្វេងផ្លូវមុខជារកផ្លូវត្រូវក្នុងពេលមិនយូរបើមិនគិតថាខ្លួនវង្វេងផ្លូវក៏ចេះតែដើរតាមផ្លូវខុសជានិច្ចទៅមិនមានថ្ងៃដល់គោលដៅចុងបំផុតបានឡើយលោកជ្រាបហើយថាសេចក្តីវង្វេងគឺការមិនដឹងសេចក្តីពិតហើយចូលចិត្តខុសហេតុដែលមិនដឹងសេចក្តីពិតព្រោះមានចិត្តងងឹតងងល់ព្រោះមានអ្វីខ្លះចូលជ្រៀតជ្រែកនៅក្នុងចិត្តដោយទឹកដែលពេញទៅដោយធូលីកកលអរមែងមិនថ្លាល្អឬដូចមនុស្សដែលសម្រាមជួបភ្នែកធ្វើឲ្យឈឺឲ្យស្រវាំងភ្នែកមើលអ្វីមិនឃើញច្បាស់ហើយក៏សង្កត់ខ្សែថាជាពោះខ្សែគឺជាសេចក្តីពិតពោះគឺជាសេចក្តីមិនពិតធ្វើយ៉ាងណាយើងទើបដឹងសេចក្តីពិតចម្លើយឆ្លើយថាយើងអាចធ្វើបានដោយវិធី2វិធី1ដោយការសិក្សាពិសោធន៍សាកសួររបស់ដែលយើងចូលចិត្តថាជាពោះនោះយ៉ាងល្អិតល្អន់គ្រប់គ្រាន់ដោយយកឈើឆ្កឹះមើលខ្លះយកឈើសូកលើកឡើងខ្លះបើឃើញថាមិនកម្រើកយើងនឹងការសក្តិដឹងថ្មីថាពោះស្លាប់ធម្មតាពោះស្លាប់ហើយរមែងចុកនរណាមិនបានបើដឹងដូច្នោះយើងក៏ចាប់មកពិសោធន៍មើលដោយដៃស្ទាបផ្ទាល់ក្នុងទីបំផុតសក្តិដឹងច្បាស់លាស់ដែលកើតឡើងក្នុងចិត្តនោះគឺខ្សែលុះដឹងថាខ្សែត្រឹមប៉ុណ្ណេះសក្តិខ្លាចសក្តិសង្ស័យស្ទាក់ស្ទើរក៏បានអស់រលីងវិធីទី2ដោយយកសម្រាមចេញពីភ្នែកជាមុនព្រោះការសម្រាមចេញពីភ្នែកហើយការស្រវាំងក៏បាត់ទៅដួងភ្នែកក៏ឆ្លាជ្រះមើលឃើញអ្វីច្បាស់តាមសក្តិពិតជានិច្ចវិធីនេះល្អជាងវិធីទី1ព្រោះជាការកែដើមហេតុដល់គាត់ការភ្នែកឆ្លាជ្រះស្រឡះហើយអាចនឹងមើលអ្វីឃើញច្បាស់ទាំងអស់មិនធ្វើឲ្យការសក្តិជួចចិត្តខុសទៀតវិធីដំបូងជាវិធីកែចុងហេតុទោះជួចចិត្តត្រូវក្នុងរឿងពោះក៏អាចនឹងសម្គាល់ខុសបានក្នុងរបស់ដតៃទៀតត្រូវពិសោធន៍សាកសួរទៀតมันមានវេលាចាប់បានតែសូម្បីយ៉ាងនោះក៏នៅល្អជាងมันបានធ្វើសោះដែរមនីលោបាសកមនុស្សភាកច្រើនដែលវង្វេងច្រឡំនៅអ្វីផ្សេងផ្សេងរាល់ថ្ងៃនេះព្រោះដួងភ្នែកគឺចិត្តរបស់គេពេញដោយធូលីធ្វើឲ្យចិត្តកកល្អក់មួមងមើលអ្វីមិនឃើញច្បាស់ទើបសម្គាល់យល់ខុស
ការសម្គាល់យល់ខុសក៏ធ្វើខុសនិយាយខុសទៅផងផលដែលកើតខុសក៏គឺទុកកាលចូលចិត្តខុសហើយនៅមិនដឹងខ្លួនថាខុសមិនគិតពិសោធន៍រកសេចក្តីពិតហើយក៏ដើរតាមផ្លូវខុសជានិច្ចទៅធូលីដែលធ្វើឲ្យចិត្តកកល្អខ្វក់ខ្វល់នោះគឺអ្វីលោកគួរជ្រាបលក្ខណៈរបស់ចិត្តជាមុនចិត្តរបស់មនុស្សយើងក្នុងវេលាប្រក្រតីមានលក្ខណៈថ្លាត្រជាក់ស្ងប់គឺគិតអ្វីក៏ធ្រុះធ្លាយជាគំនិតដែលល្អបើនិយាយអ្វីចេញមកក្នុងខណៈនោះក៏ជាសម្ដីដែលល្អធ្វើការងារអ្វីក៏ជាការងារដែលល្អកាលគិតល្អនិយាយល្អធ្វើល្អផលល្អក៏កើតឡើងមនីលឧបាសកវេលាសក្តីចង់បានសក្តីក្រហល់ក្រហាយនឹងចូលមកជ្រៀតជ្រែកចិត្តធ្វើឲ្យចិត្តក្រវល់ក្រវាយអន្ទះអន្ទែងប្រហែលនឹងខ្លាស្គមដែលជាប់នៅក្នុងទ្រូងជួនកាលកំហឹងខឹងក្រោធចូលមកជ្រៀតជ្រែកចិត្តធ្វើឲ្យចិត្តមួម៉ៅក្តៅផ្សាដូចត្រូវចាក់ដោយដៃស្រួយជួនកាលដំរេកត្រេកត្រអាលចូលមកគ្រប់គ្រងចិត្តជួយចិត្តឲ្យនរះនរនៀតដោយដំរីចុះព្រេងដែលភ្នែកខ្វាក់ចំណងកំហឹងសេចក្តីរិះសាសេចក្តីត្រេកត្រអាលសេចក្តីសោកជាដើមទាំងនេះគឺធូលីរបស់ចិត្តធ្វើចិត្តឲ្យងងឹតមួមកមើលអ្វីឃើញមិនច្បាស់ដោយធូលីឬសម្រាមចូលភ្នែកវិធីកាយត្រូវមានសតិភ្ញាក់ខ្លួនប្រើសតិជាអ្នកយាមល្បាតត្រួតត្រាពិនិត្យមើលចិត្តជានិច្ចថាជ្រះស្អាតថ្លាជាប្រកដីឬក៏កល្អបើក៏កល្អព្រោះមានអ្វីមកជ្រៀតជ្រែកសេចក្តីក្រោតឬសេចក្តីស្អប់សេចក្តីលោភឬសេចក្តីធុញទ្រាន់សេចក្តីលោភឬសេចក្តីធុញថប់សេចក្តីរិះសាឬសេចក្តីស្រឡាញ់កាលដឹងថាអារម្មណ៍ប្រភេទណាមួយកំពុងគ្រប់គ្រងចិត្តដូចសេចក្តីក្រោតឲ្យតាំងចិត្តស្មារតីទុកឲ្យមាំមួនកុំបណ្តោយជាប់តាមសេចក្តីប្រព្រឹត្តទៅរបស់វាគ្រប់ខណៈថាសេចក្តីក្រោតនោះឡើងមកដល់រណ្ដាប់ណាហើយហើយខឹងបន្តិចបន្តិចត្រឹមថ្នាំងថ្នាក់អាអន់ឬក៏មួម៉ៅក្តៅក្រហាយអន្ទះអន្ទែងពេញទីបើយើងឃើញថាក្តៅក្រហាយពេញទីត្រូវសង្កត់ចិត្តទុកកុំឲ្យចិត្តកឹតព្រោះចិត្តដែលពេញដោយកំហឹងរមែងកឹតក្នុងផ្លូវអាក្រក់សង្កត់មាត់ទុកកុំឲ្យនិយាយបើមាត់និយាយក្នុងខណៈចិត្តកំពុងក្រោតពាក្យសម្ដីដែលនិយាយក៏ជាពាក្យសម្ដីដែលអាក្រក់សង្កត់ដៃជើងទុកកុំឲ្យធ្វើការបើធ្វើការក៏ជាការងារអាក្រក់ផលដែលហុចមកគឺសេចក្តីទុកសេចក្តីអន្តរាយក្តៅក្រហាយស្ដាយក្រោយបើមានសតិដឹងខ្លួនជុំវិញយ៉ាងនេះក្នុងមិនយូរសេចក្តីក្រោតនឹងរងាប់រលាយចិត្តនឹងក្រឡប់ជ្រះថ្លាតាមដើមតោពីនោះគឺកឹតនឹងនិយាយនឹងធ្វើអ្វីក៏កឹតនិយាយធ្វើមិនបានផលក្រអ្វីឡើយមនីលឧបាសកអារម្មណ៍ប្រភេទដតីដតីដូចសក្តិលោកសក្តិរិសាជាដើមក៏អាចនឹងរងាប់បានដោយវិធីនេះដូចគ្នាមនុស្សចំនួនច្រើនខ្វះសតិគ្រប់គ្រងចិត្តការសក្តិក្រោតជាដើមកើតឡើងហើយក៏បណ្ដោយឲ្យវារករៀនទន្ទ្រានតទៅបានតាមស្រួនតាំងតែពីចិត្តរហូតដល់កាយចិត្តដែលត្រូវសេចក្តីក្រោតគ្របសង្កត់ហើយរមែងក្តៅរលរៀលនិងងងឹតងងុលមិនឃើញហេតុផលអ្វីទាំងអស់ខ្លាចជាចិត្តយាក់ចិត្តមៀ
ចិត្តដូច្នេះបង្កប់ឲ្យមាត់ជេរបង្កប់ឲ្យកាយវិយដំច្រំធាក់សម្រាប់កាប់សម្លេះយ៉ាងទេរឹងជួនកាលសម្រាប់បានរហូតមេដាមេដាបង្កើតខ្លួនថែមទៀតជួនកាលក៏ទម្លាយវាយសំពងទ្របរបស់ដ៏មានរំលាយដែលខ្លួនធ្លាប់ស្រឡាញ់ការសេចក្តីក្រោតស្ងប់ការហេតុផលត្រឡប់មករកចិត្តហើយនោះឯងគេនឹងខូចចិត្តកឹកស្ដាយក្រោយយ៉ាងពន់ពេកខូចចិត្តកឹកស្ដាយក៏គ្មានប្រយោជន៍ព្រោះជ្រុលជ្រួសហួសទៅហើយនេះគឺទោសរបស់ការខ្វះសតិគ្រប់គ្រងចិត្តអាចបង្កទុក្ខទោសច្រើនប្រការមរិយាលោកបាសាការលោកជ្រាបដូច្នេះហើយចូលព្យាយាមត្រួតត្រាចិត្តជានិច្ចមានសតិប្រចាំចិត្តក្នុងការមានអារម្មណ៍ផ្សេងផ្សេងជ្រៃជ្រួលមកព្យាយាមរក្សាចិត្តឲ្យនៅក្នុងសភាពផូរផង់ស្អាតហើយលោកនឹងបានសុខសប្បាយចិត្តជាដរាបគួរសម្រាយមែនគួរសម្រាយមកមើលមកចាស់ក្បាលតែហើយមិនទាន់ឃើញមកមែនមិនជាលោកគិតយ៉ាងម៉េចទេគាត់គាត់សម្រាយទៅទីទីគាត់ទៅអូនោះគាត់មកហើយអមកជាមួយលោកសាណាប្រអងនោះគេផងតោះតាយើងមកគ្នាទៅនិយាយជាមួយគាត់លោកនាយខ្ញុំបាទខូចចិត្តណាស់ក្នុងគ្រោះកម្មរបស់លោកតែនឹងធ្វើយ៉ាងណាបានណាហើយចុះលោកមិនត្រូវព្រួយបារម្ភអ្វីទៀតទេពួកយើងពេញចិត្តនឹងជួយទំនុកបំរុងលោកអរគុណច្រើនហើយដែលមានបំណងល្អចំពោះខ្ញុំតែមិនត្រូវខូចចិត្តខូចខ្លាំងទេព្រោះវាជារបស់ធម្មតាផ្ទះនេះមិនមែនរបស់យើងប្រាក់មីសនិងប្រព័ន្ធសម្បត្តិគ្រប់យ៉ាងដែលត្រូវលើកឆេះជាមួយនឹងផ្ទះនេះក៏មិនមែនជារបស់យើងយើងខ្ចីលោកមកប្រើមួយដងមួយគ្រាក្នុងរបៀបដែលយើងមកស្នាក់នៅអាស្រ័យនៅក្នុងលោកនេះតែប៉ុណ្ណោះម្ចាស់របស់គេគឺផែនដីគេត្រូវការយករបស់គេទៅវិញគេទើបប្រើភ្លើងមកយកយើងក៏បកល់ឲ្យគេវិញទៅហើយនឹងនៅរវល់ខូចចិត្តខូចខ្លាំងព្រោះវៃជីវិតនៅមានក៏រកបានថ្មីទៀតនោះឯងគាត់និយាយចម្លែកមែនមែនហើយនិយាយចម្លែកមែនបាយទៅបែបស្បទៅនិយាយចម្លែកតែយើងគួរមើលទៅគួរថតខ្លួនចិត្តខ្លាំងលោកនាយប្រសាសន៍របស់លោកនាយគួរឲ្យស្ដាប់ចាប់ចិត្តណាមិនមែនសម្ដីរបស់ខ្ញុំទេជាសម្ដីរបស់លោកម្ចាស់នៅយើងទាំងឡើយអង្គនេះមិនមែនជាសម្ដីរបស់អាត្មាដែរតែជាព្រះវិជារបស់ព្រះបរមសាស្តាសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គជាអ្នកត្រាស់ដឹងសេចក្តីពិតធម្មតារបស់សេចក្តីពិតរមែងគួរស្ដាប់ជានិច្ចខ្ញុំបានទេសនាណែនាំអ្នកស្រុកក្នុងសាមគ្គីធម៌ដំងសំគួរហើយក៏មើលត្រឡប់ទៅគាត់វិញកតេពេជ្រសុខនឹងទុក្ខមាននឹងក្រជាគូគ្នាជួបវេលាគ្រាបានសុខកុំជឿសុខ
ថាសុខពិតនិតនឹងនួនរອບរយកាប់គួងក្រឡាប់ប្រែក្រឡាប់ជាទុកវិញយើងត្រូវប្រាស់និរិទ្ធរត់សត្វសង្ខារទីស្នេហាអនិច្ចាគុំសង្ស័យដឹងខ្លួនមុនជាគុណគប់មិនសងរៃដល់សម័យថ្ងៃដែលទៅទៅតាមកាលដោយអោណាគ្រីរឿងព្រះភិក្ខុពុណ្ណេចោដែលពុទ្ធបរិស័ទទើបបានស្ដាប់អំបញ្ញមិញនេះសូមស្លេះត្រឹមតែប៉ុណ្ណេះសិនសូមគោរពអញ្ជើញពុទ្ធបរិស័ទរងចាំតាមដានស្ដាប់ភាគបន្តទៀតសូមអរព្រគុណនិងសូមអរគុណyeah
្ងាត់